ខ្ញុំចង់ឃើញអ្នកណាហ៊ានធ្វើបាបកូនស្រីខ្ញុំ កូនស្រីអ្នកទេដែលរុញក្មេងផ្សេងទៀតហើយបន្តិចទៀតគុំនិយាយមើលអ្នកណាគេមកដល់មាត់ទ្វារហើយលោកសិនវាមិនមែនជារឿងធំដុំអីទេគ្រាន់តែក្មេងលេងសើចមិនប្រយ័ត្នប៉ុណ្ណោះក្មេងដែលត្រូវរុញនៅឯណាយើងនឹងសុំទោសភ្លាមអូយាយគាត់មកទទួលទៅហើយលូយ៉ាងមិនអីទេគ្រាន់តែភ្ញាក់ផ្អើលបន្តិចគឺគាត់ជាអ្នករងផ្លូវនៅក្រោមរអើខ្ញុំខ្លាចប៉ះគាត់ទើបខ្ញុំរុញគាត់ចេញទៅគាត់ថែមទាំងនិយាយថាប៉ះគាត់ខ្លាំងណាស់ខ្ញុំក៏ថាប្រយ័ត្នខ្ញុំឲ្យប៉ះខ្ញុំទិញក្រុមហ៊ុនអ្នកហើយល្មមហើយកុំយំទៀតទៅប៉ាកំពុងខឹងហើយលោកស្រីសិនអ្នកនឹងស្វាមីគួរប្រយ័ត្នបន្តិចនៅផ្ទះក្មេងដោយដឹងខ្លួនឬមិនដឹងខ្លួននឹងរៀននិយាយតាមមនុស្សធំអ្នកនិយាយត្រូវខ្ញុំនឹងអប់រំគាត់ឲ្យបានល្អនៅពេលត្រឡប់ទៅវិញមិនមែនគ្រាន់តែជាក្រុមហ៊ុនលូទេបើទោះជាយ៉ាប់យ៉ាងណាក៏ខ្ញុំទិញយកមកទុកជាថ្លៃបណ្ណាការឲ្យកូនស្រីខ្ញុំដែរ ពិតមកទៅអ្នក ខ្ញុំមិនបានលេងសើចទេ អ្នកមានជំងឺអីទេកុំខ្វល់ពីគាត់អីគាត់ឈួតហើយយើងនឹងប្រយ័ត្នខ្មាស់គេណាស់មិនមែនអ្នកទើបតែធ្វើឲ្យខ្ញុំភ័យខ្លាចនៅខាងក្នុងទេ មិនបានបំភ័យអ្នកទេអ្នកណាឲ្យអ្នកមិនឲ្យខ្ញុំនិយាយតាំងពីដំបូងមក បាក់ទៅនេះខ្ញុំនឹងមិនត្រូវគេធ្វើបាបទៀតទេអ្នកកុំធ្វើបាបគេទៅបានហើយចុះបើមានគេធ្វើបាបខ្ញុំវិញ អញ្ចឹងធ្វើបាបគេវិញទៅតែមិនបាច់ទិញក្រុមហ៊ុនទេវាថ្លៃពេកហើយ